ខេត្តរង្គត់ជេទីមេត្រីបើតាមការចៃផ្សាយដោយទីប្រឹក្សាពីព័ត៌មានស៊ីនហ៊ួរនៃល្ងីថ្ងៃច័ន្ទសប្តាហ៍នេះបានបញ្ជាក់ឲ្យដឹងថាអេរ៉ងបានប្រកាសបិទដំណើរការរោងចក្រនុយក្លេអ៊ែរមួយជាបណ្ដោះអាសន្នដោយសារតែជួបបញ្ហាបច្ចេកទេស អង្គការធម្មពលអាតូមិកអ៊ីរ៉ង់ហៅកថា AEIOI កាលពីថ្ងៃអតិរតបានប្រកាសថារោងចក្រធម្មពលនុយក្លេអ៊ែប៊ូសេសនៅភ ieck ខាងត្បូងប្រទេសអ៊ីរ៉ង់ត្រូវបានបិទដំណើរការដោយសារតែបញ្ហាបច្ចេកទេសនេះបាទតាមការចិញ្ចែងផ្សាយដែលទីភ្នាក់ងារព័ត៌មានសិនហួរនៅល្ងាចថ្ងៃច័ន្ទទី21ខែមិថុនាឆ្នាំ2021អង្គការ AEIOI បានបានដឹងនៅក្នុងសេចក្តីថ្លែងការណ៍មួយថារោងចក្រធម្មពលនុយក្លេអ៊ែរខាងលើត្រូវបានបិទដំណើរការជាបណ្ដោះអាសន្នហើយ ដាច់ចਿੰញពីបណ្ដាញអកេសនេជាតិរបស់ប្រទេសអ៊ីរ៉ង់សិនអង្គការ AEIOI រំពឹងថាបញ្ហានៅរោងចក្រធម្មពល Buzes នឹងអាចដោះស្រាយបានក្នុងពេលប្រហែលថ្ងៃខាងមុខហើយក្រោយពេលនោះវានឹងត្រូវតបជួបទៅកាន់បណ្ដាញអកេសនេជាតិដូចដើមវិញក៏បញ្ជាក់ថារោងចក្រធម្មពលនៅ Klea Buzes មានទីតាំងនៅចម្ងាយ17គីឡូម៉ែត្រពីអាខ ਨੇ ទីក្រុង Buzes និងស្ថិតក្រោមកិច្ចសហប្រតិបត្តិការជាមួយប្រទេសរុស្ស៊ីហើយវាបានចាប់ផ្ដើមគុត អក្សស្នេកកាលពីខែកញ្ញាឆ្នាំ2011កាលពីឆ្នាំ2014អ៊ីរ៉ង់និងរុស្ស៊ីបានចុះកិច្ចព្រមព្រៀងសហប្រតិបត្តិមួយដើម្បីបំផាយរេអាក់ទ័រចំនួន2គ្រឿងទៀតនៅរោងចក្រធមពលនុយក្លេអ៊ែរនោះដែលពួកវានឹងត្រូវសម្ពុតដាក់ឲ្យដំណើរការ내ឆ្នាំ2024និងឆ្នាំ2026កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda Foodpanda ដឹកជញ្ជូនលើពីអាហារ